បាទជំរាបសួរបាទថ្ងៃនេះ Channel មនោរម្យបានពំនាំនៅព័ត៌មានតារានិងសិល្បៈបាទក្នុងនោះគឺព័ត៌មាននោះគឺអញនោះបែកធ្លាយពីអាយុពិតរបស់ពេជ្រថៃតាមពិតមិនមែនអាយុ12ឆ្នាំទេអាយុពិតនោះគឺចុចបាទចង់ដឹងថាព័ត៌មាននោះយ៉ាងណាបាទខ្ញុំបាននឹងសូមបង្ហាញជូនបងប្អូនទស្សនាតែម្ដងបាទភ្នំពេញកុមារាពេជ្រថៃដែលប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបនិងស្គាល់ច្បាស់ហើយដែលរូបគេតារាចម្រៀងវ័យក្មេងថែមទាំងជាម្ចាស់ពានរង្វាន់ The Boy Kid រដូវកាលទី1ដែលកំពុងតែមានសន្ទុះគាំទ្រដ៏ខ្លាំងក្លាបាទនេះគឺរូបគាត់ហ្នឹងបាទមើលទៅបាទនេះរូបគាត់បាទបាទក្រោយបន្ទាប់ពីជាប់ពានពីការប្រកួត The Boy Kid រដូវកាលទី1នេះមកកុមារាពេជ្រថៃហាក់បីដូចជាមានយីអ៊ុននិងហាងឆេងកាន់តែខ្ពស់នៅក្នុងវិស័យសិល្បៈទាំងសម្លេងកាយវិការសម្ដែងការនិយាយស្ដីរបស់ប្អូននិងមានទាំងភាពក្លាហាននោះដែលគេទទួលស្គាល់ថាពេជ្រថៃមានអាយុត្រឹមតែ12ឆ្នាំមានសមត្ថភាពខ្លាំងយ៉ាងនេះបាទនេះគាត់នេះបាទគាត់បាទអូថាពិធីកោទៀតពិតជាសំណាងមែនបាទយ៉ាងណាមិញថ្មីថ្មីនេះស្រាប់តែលេចធ្លាយដំណឹងមួយដ៏គួរឲ្យភ្ញាក់ផ្អើលតាមបណ្ដាញសង្គម Facebook និងការនិយាយតៗគ្នាថាពេជ្រថៃមិនមែនក្មេងអាយុ12ឆ្នាំនោះទេគឺការពិតអាយុ15ទៅ16ឆ្នាំបាទក្នុងនោះផងដែរគេបានរៀបរាប់ថាដំណឹងនេះគឺដឹងពីអ្នកស្គាល់រស់នៅក្នុងភូមិជាមួយនិងរៀនសាលាជាមួយនឹងថៃដោយតាមរយៈការសួរនាំគេមានវ័យ15ទៅ16ឆ្នាំគឺស្មើនឹងវ័យមនុស្សជំទង់ដោយគ្រាន់តែថៃមានរាងតូចល្អិតតែប៉ុណ្ណោះអូតាមពិតគាត់អាយុពី15ទៅ16ឆ្នាំឯណោះហើយដាក់ថា12ឆ្នាំបាទគួរបញ្ជាក់ផងដែរថាតាមរយៈការទម្លាយពីអាយុពិតរបស់ថៃនេះគឺមិនទាន់ដឹងច្បាស់នៅឡើយថាពិតឬក៏យ៉ាងណាមានតែរងចាំការបកស្រាយសម្ដីពិតចេញពីមាត់របស់ពេជ្រថៃតែប៉ុណ្ណោះបាទរូបគាត់បាទនេះរូបគាត់បាទលើកពីនេះទៅទៀតនោះថ្មីថ្មីនេះតារាចម្រៀងដែលតែងតែមានប្រតិកម្មគឺលោកម៉ៃសុគន្ធបានបង្ហោះក្នុង Facebook របស់ខ្លួនបញ្ចេញការគាំទ្រមួយលើរឿងករណីពេជ្រថៃដោយថ្ងៃនេះមានសារព័ត៌មានមួយចំនួនបានចុះផ្សាយថាពេជ្រថៃមិនមែនក្មេងអាយុ12ឆ្នាំនោះទេគឺការពិតអាយុ15ទៅ16ឆ្នាំអូបាទលោកបានសរសេរបង្ហោះលើគណនី Facebook ផ្ទាល់ថាវាដូចជាអយុត្តិធម៌ខ្លាំងណាស់សម្រាប់ក្មេងៗដែលចូលរួមប្រឡងហើយមានអាយុពិតបើពេជ្រថៃមិនមែនជាក្មេង12ឆ្នាំបើតាមការសម្ដាក់សង្កេតអត្តចរិតនិងកាយវិការសមតែជាមនុស្សពេញវ័យ16ឆ្នាំឬក្រោមនឹងតែទួចមនុស្សក្រិនដូចនៃក្រិនបាទបើគួរពំគួរសូមសំណូមពរឲ្យគណៈកម្មការ The Boy Kid World ធ្វើការពិនិត្យទៅលើ DNA សរីរាង្គថ្មីរបស់ពេជ្រថៃប្រហែលជាបានដឹងខ្លះពីអាយុពិតរបស់ម្ចាស់ពានបាទអូនេះព័ត៌មានបាទហើយព័ត៌មាននេះChannel មរំសូមបញ្ចប់តែត្រឹមនេះហើយសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយសូមជួយSubscribe Like Comment និង Share ផងដើម្បីបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗល្អៗបាទសូមអរគុណសូម